ទឹកចិត្តល្អណាស់លោកគ្រូកំចាំបាត់បងទៅស្ដាយក្រោយសាលាមួយនេះបង្រៀនសិល្បៈបុរាណច្រើនទម្រង់ដល់កុមារក្រីក្រជារឿងដ៏រីករាយសម្រាប់បងប្អូនកុមារដែលខ្វះខាតអាចមករៀននៅសាលាមួយនេះបានក្រោយមានបង្រៀនភាសាខ្មែរអង់គ្លេសចិនកុំព្យូទ័រនិងសិល្បៈជាច្រើនទម្រង់ទៀតដើម្បីជាការថែរក្សាបណ្ដុះបណ្ដាលឲ្យមានភាពគង់វង្សនោះដូចជាពាក្យស្លោកមួយឃ្លាដែលពោលថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពនរាយជាតិកាន់កាន់ដែលប្រយោគនេះចង់បង្ហាញឲ្យឃើញថាបើការសាបព្រោះនៅអំពើល្អវាបាត់សូន្យឈឹងមានភាពស្ងប់ស្ងាត់នោះជាតិនឹងរលាយសាបសូន្យគ្មានរូបគ្មានន័យអ្វីទាំងអស់តែបើការសាបព្រោះនៅអំពើល្អមានភាពល្អប្រសើរភ្លឺថ្លាផូរផង់នោះប្រកបជារីកចម្រើនលូតលាស់បីរន្ទឺសុសសាយពីពេញទ្វីបជាក់ជាពំខានជាក់ស្ដែងជាការពិតណាស់មានកុមារជាច្រើនដែលមានការខ្វះខាតមករៀននៅទីនេះដោយពួកគេស្រឡាញ់សិល្បៈមានចិត្តចង់អភិរក្សគាំទ្រខណៈពេលដែលគ្រួសារមានជីវភាពខ្វះខាតមកក្រោយតែសំណាងល្អដែលលោកគ្រូពំគិតកំរៃដល់សិស្សជាច្រើនអ្នកហើយថែមទាំងធ្វើរឿងមួយនេះទៀតផងមកស្គាល់ពីប្រវត្តិសាលាដ៏កំសត់មួយនេះក្រោយជួបជុះភ្លៀងនិងការលំបាកជាច្រើនចង់ដឹងថាតើថ្នាលបណ្ដុះបណ្ដាលគ្រាប់ពូជនេះដែលមានទីតាំងនៅពុំឆ្ងាយពីរាជធានីភ្នំពេញមានសិស្សច្រើនកុះករដែលពួកគេបានមករៀនយ៉ាងទៀងទាត់ឬយ៉ាងណានោះតាមរយៈបទសម្ភាសជាមួយសារព័ត៌មានលោកខេមរៈប៊ុនណាដែលជាលោកគ្រូនៅសាលាសិល្បៈហ្វូណនជម្រាបថាមូលហេតុដែលបង្កើតឡើងដោយលោកយល់ថាសិល្បៈទម្រង់បុរាណហាក់ពុំសូវមានការគ្រប់គ្រងដូច្នេះលោកសម្រេចចិត្តបង្កើតសាលាមួយនេះឡើងជួយដល់ក្មេងៗក្រីក្រដោយបង្រៀនពុំគិតថ្លៃលោកខេមរៈប៊ុនណាថាសាលាសិល្បៈហ្វូណននេះមានទីតាំងនៅភូមិព្រៃថ្មីសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពើរាជធានីភ្នំពេញដោយនាពេលបច្ចុប្បន្នមានសិស្សមករៀនចំនួន86នាក់ក្នុងនោះដែរសិស្សដែលខ្វះខាតក្រខ្សត់មានចំនួន60នាក់ដែលកំពុងរៀនភាសាខ្មែរអង់គ្លេសចិនកុំព្យូទ័រនិងសិល្បៈទម្រង់បុរាណដោយមិនគិតថ្លៃដូចជាទម្រង់សិល្បៈបាច់បាតបុប្ផាលោកីរបាំជូនពរនារីជាជួរទេពមនោរម្យទស្សនីយភាពរបាំគោះត្រឡោកទម្រង់ហោមរោងយីកេល្ខោនខោលបាច់គុណភ្លេងបុរាណនិងទម្រង់សិល្បៈជាច្រើនទៀតស្ថិតក្នុងវ័យ42ឆ្នាំលោកខេមរៈប៊ុនណាដែលបង្រៀននៅសាលាមួយនេះលោកថាបច្ចុប្បន្នមានគ្រូបង្រៀន4នាក់ដែលបានកំពុងបំពេញការងារយ៉ាងស្រស័ក្តិស្រស្រាំក្នុងការផ្ទេរចំណេះដឹងដល់បងប្អូនលោកខេមរៈប៊ុនណាបន្តថានាពេលបច្ចុប្បន្នលោកប្រមាលឃើញបងប្អូនមួយចំនួនសរសេរអក្សរខ្មែរមិនបានត្រឹមត្រូវខ្លះក៏យកទៅសរសេរជាផ្នែកផ្សេងៗដូច្នេះទើបលោកចែករំលែកចំណេះដឹងដល់បងក៏ដូចជាទូលមានដល់បងព្រោះលោកមិនចង់ឃើញទម្រង់សិល្បៈឬផ្នែកណាមួយបាត់បង់នោះឡើយលោកខេមរៈប៊ុនណាបន្តទៀតថាសម្រាប់ការបង្រៀនឥតគិតថ្លៃគឺរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង1ដល់ម៉ោង6ល្ងាចពោលគឺដើម្បីចូលរួមលើកស្ទួយអភិរក្សនិងថែរក្សានៅកេរមរតកដូនតាខ្មែរនិងដើម្បីបណ្ដុះបណ្ដាលឲ្យក្មេងៗជំនាន់ក្រោយជាអ្នកបន្តវេននៃការថែរក្សាដោយផ្ទាល់កុំឲ្យបាត់ខ្មែរគួរបញ្ជាក់ដែរថាសាលាសិល្បៈហ្វូណនបង្កើតឡើងដំបូងក្នុងឆ្នាំ2014រហូតមកដល់ឆ្នាំ2020ទើបមានសាលាមួយនេះមានទីតាំងមួយសមរម្យបង្រៀនដល់ក្មេងៗដែលខ្វះខាតលើទម្រង់សិល្បៈជាច្រើននិងពេលខាងមុខនេះអាចមានការបង្រៀនធ្វើខ្មុកល្ខោនខោលដល់សិស្សទៀតផងដែរ។